ហើយបើតាមការបង្ហើបពីអ្នកជិតខាងបានឲ្យដឹងថាបរិសុទ្ធដែលជាអ្នកជាប់មុខរបង ដឹកឈើតាមរជ្ជរបស់ខ្លួនមកលាក់ក្នុងផ្ទះម្ដងបន្តិចម្ដងបន្តិចលុះបានច្រើនក៏មានឈ្មោះកណ្ដាលមកទិញតែម្ដងឈើក្រញូងមួយរជ្ជនពេញត្រៀបដែលឈ្មោះបានធ្វើបំរុងបង្កប់ដឹកចេញតាមរជ្ជនគឺត្រូវបានសមត្ថកិច្ចចម្រុះរួមមាននគរបាលសេដ្ឋកិច្ចក្រសួងនគរបាលក្រុងនិងយោធាផ្នែកសង្កេតចុះឃាត់និងរឹបអូសបានក្នុងបរិវេណលំនៅឋានមួយកន្លែងដែលស្ថិតនៅក្នុងភូមិខ្លាកូនចាស់សង្កាត់ក្រុងសេរីសាផាន់ខ